ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកព្រោះស្រូវនៅស្រែអញ្ចឹងខ្ញុំមានផ្លែឈើព្រៃមួយប្រភេទទៀតណាខ្ញុំចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាប្រហែលជាស្គាល់ហើយដើមហ្នឹងគឺឈ្មោះវាព្រោះមែនតើគឺដើមសុកស្ដុលដើមសុកស្ដុលបងប្អូនណាផ្លែវាស្តៀងជាមួយនឹងផ្លែភ្ញៀវផ្លែអីដូចគ្នាអញ្ចឹងណាចឹងតោះទៅមើលផ្លែហ្នឹងទាំងអស់គ្នាអូខេបងប្អូននេះផ្លែហ្នឹងឯងគឺផ្លែសុកស្ដុលបងប្អូនគឺផ្លែច្រើនអស់តួហើយនេះនៅលើដើមចឹងផ្លែហ្នឹងអូយហូបបានដូចគ្នាហ្នឹងបងប្អូនណាហើយចាំមើលខ្ញុំឲ្យមើលសាច់វានេះនេះសាច់វានេះនេះសាច់ជាតិសាហាវបងប្អូនណាជាតិណាស់នេះសាច់វាហូបបានណារៀងផ្អែមផ្អែមបើមានអំបិលម្ទេសទៀតរត់តែឆ្ងាញ់បងប្អូនទាំងអស់គ្នាហើយផ្លែហ្នឹងគឺភាគច្រើនសត្វព្រៃចូលចិត្តស៊ីជាពិសេសពពួកសត្វសំពោចអីចឹងណាសត្វសំពោចចូលចិត្តស៊ីនេះឃើញសិតតែសត្វស៊ីនេះមិនមែនមនុស្សស៊ីសត្វស៊ីតាំងខ្ញុំឡើងលឺដើមឲ្យបងប្អូនមើលថាផ្លែល្អប៉ុណ្ណានេះដើមវាស្លឹបដើមឡើងទៅលើមើលខ្ញុំឡើងទៅនេះមើលស្នាមសត្វស៊ីស្នាមវាបេះយកមកស៊ីកន្លែងហ្នឹងឯងអូនេះផងសិតតែផ្លែផ្លែសម្បូរនេះសិតតែផ្លែវាចកោមចកោមបែបហ្នឹងនេះចកោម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 ហ៊ូឥឡូវខ្ញុំឡើងមកដល់ហើយនេះឡើងមកដល់លើដើមយកមកឡើងមកថតបងប្អូនមើលនៅលើដើមតែម្ដងឃើញផ្លែចកុំចកុំដូចផ្លែមៀនអញ្ចឹងណានោះបងប្អូនរយឹមសក់ផ្លែវាអូអើកនេះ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 អូតែកាមេរ៉ាអត់ focus សោះកាមេរ៉ារៀងស្ទើរបន្តិចកាមេរ៉ាផ្លែច្រើនណាស់បងប្អូនណានោះតង់ចកុំតង់ចកុំទាំងមែកទាំងមែកនៅលើហ្នឹងឯងតែខ្ញុំខ្លាចធ្លាក់ដែរដើមវារៀងផុយដែរណានេះនេះខ្ញុំបេះមកនេះផ្លែវាស្តៀងតងែនស្តៀងអីដែរនេះស្តៀងជាមួយតងែនជាមួយមៀនអញ្ចឹងណាហើយនេះសត្វស៊ីសត្វវាបេះវាសត្វវាមកបេះអង្គុយស៊ីកន្លែងនេះស្អាតហើយបងផ្លែហ្នឹងអាហ្នឹងគេហៅថាផ្លែមៀនផ្លែមៀនព្រៃផ្លែផ្លែសឹកស្ដុលដើមសុកស្ដុលបងប្អូនគ្នាអញ្ចឹងមកញ៉ាំទាំងអស់គ្នាជាមួយខ្ញុំហ៊ូនេះនៅព្រៃផ្លែឈើចម្លែកចម្លែកច្រើនណាព្រៃផ្លែឈើចម្លែកចម្លែកច្រើនឲ្យមើលសាច់គ្រាប់វាឃើញហ្នឹងនេះហ្នឹងហើយសាច់វាគឺបែបហ្នឹងហើយនេះបងប្អូននេះផ្អែមបងប្អូនអឺនិយាយទៅផ្អែមស្តៀងជាមួយនឹងដូចស្តៀងមៀនអីចឹងណាប៉ុន្តែផ្លែនេះបញ្ជាក់បងប្អូនរមាស់វារៀងរមាស់បើយើងហូបតិចតិចទៅវាអត់អីទេ